នៅក្នុងថ្ងៃនេះយើងចូលដល់ការសិក្សារឿងថ្មីមួយទៀតហៅថាអសរន្តកសោតគឺសោតនិយាយអំពីអសរិនហើយអសរិនហ្នឹងគឺមិនមែនជាមនុស្សនរណាក្រៅមកពីណាទេគឺមនុស្សហ្នឹងជាប់គ្នានឹងសោតទី2ហ្នឹងផងដែរគឺជាប់គ្នាទៅនឹងប្រសោតអកោសកសោតគឺអកោសកសោតហ្នឹងគឺនិយាយអំពីព្រាមដែលជេរប្រពុតហើយមកដល់សោតមួយទៀតឲ្យឈ្មោះថាអសរន្តកសោតហ្នឹងក៏និយាយអំពីជេរប្រពុតដូចគ្នាក៏ព្រះអង្គគេជេរញាតិញោមមើលបងក្នុងរឿងរ៉ាវប្រពុតក៏ទទួលបានការជេរអំពីសំណាក់អ្នកដតីហើយដល់ទៅយើងទាំងអស់គ្នាហ្នឹងក៏មិនខ្លាំងអីដែរគឺនឹងត្រូវគេជេរអញ្ចឹងដែរតែគ្រាន់តែថាអ្នកជេរហ្នឹងខុសគ្នាមិនមែនគាត់នឹងមកជេរយើងទេយើងហ្នឹងអ្នកផ្សេងជេរអញ្ចឹងអសរន្តកៈហ្នឹងប្អូនរបស់អកោសកៈហ្នឹងក៏បងប្អូនហើយចេះជេរដូចគ្នាញោមបងបងប្អូនចេះជេរកូនមកចេះជេរទៀតបាទហ្នឹងចេះជេរទាំងអស់គ្នាហើយជេរហ្នឹងយើងមិនដឹងថាជេរពីណាខ្លះប៉ុន្តែដឹងថាពេលនេះគឺជេរប្រពុតហើយជាមួយនឹងប្រពុតហ្នឹងសោតមុនអកោសកៈសោតហ្នឹងព្រះអង្គសាក់សួរថាសាក់សួរថាបើមានញាតមកលេងហើយតែទទួលអាហារភោជនទេថាមានខ្លះដែរទួលអាហារភោជនចំពោះញាតដែលឬក៏ភ្ញៀវដែលមកលេងហើយដល់ព្រះអង្គក៏លើកឡើងថាជួនទៅពេលដែលភ្ញៀវឬក៏ញាតនឹងមិនបានពិសាអាហារដែលយើងទទួលនឹងទេតើយកទៅណាហើយព្រាមនឹងក៏ថាគាត់នឹងហូបខ្លួនគាត់ក៏ទុកខ្លួនឯងសម្រាប់ប្រើប្រាស់ហើយព្រះអង្គក៏លើកឡើងវិញថាព្រះអង្គអត់បានបរិភោគអ្វីដែលអ្នកទទួលដោយការជេរនឹងទេគឺព្រះអង្គទៅគឺជេរស្វាគមន៍ព្រះអង្គហើយព្រះអង្គអត់បានទទួលទេអញ្ចឹងគឺទុកឲ្យព្រាមនឹងទាំងអស់តែបើបសិនព្រះអង្គជេរវិញគឺឈ្មោះថាជាអ្នកស៊ីជាមួយគ្នាគេជេរយើងយើងជេរគេអានឹងស៊ីរួមគ្នាអញ្ចឹងមានន័យថាត្រូវជាបុគ្គលដែលបរិភោគរបស់ទទួលភ្ញៀវទាំងអស់គ្នាហើយបើយើងអត់ជេរទេគឺអ្នករតីជេរហើយបើយើងអត់ជេរតបស្មើនឹងយើងអត់ទទួលយើងឲ្យវិញឲ្យវិញគឺនឹងបានទៅអ្នកជេរនឹងវិញហើយឥឡូវនេះមិនសូវជាខុសគ្នាប្រមាណទេក៏ប៉ុន្តែស្ថានភាពនឹងខុសគ្នាគាត់ថាជេរមានពាក្យថាជេរនឹងដូចគ្នាអញ្ចឹងដែរឥឡូវនេះខ្ញុំប្រកាសណាសូមអរតនីណាព្រះភិក្ខុបរមត្តធម្មោជីវសៀងសម្បត្តិណាសូមរតនីនិមន្តអានពីលេខគៀប114ដល់116ដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទដែលកំពុងទៅតាមដានស្ដាប់នឹងថាតើសេចក្តីនឹងយ៉ាងណាហើយព្រះសម្មាសម្ពុទ្ធដោះស្រាយយ៉ាងម៉េចបើគេមកជេរហើយក៏ដូចជាញាតិញោមទាំងអស់គ្នាផងដែរថាបើគេជេរយើងវិញតើយើងដោះស្រាយយ៉ាងម៉េចយើងរៀនពីប្រពុតយើងឧទាហរណ៍ថាប្រពុតគេជេរយ៉ាងទៅហើយស្រាប់តែគេជេរយើងតែយើងដោះស្រាយយ៉ាងណាឥឡូវដើម្បីឲ្យដឹងសាច់រឿងនឹងច្បាស់យ៉ាងណាសូមរតនីលោកម្ចាស់
ណាព្រះមហាជីវសៀងសម្បត្តិដើម្បីអាននិងសង្ខេបសេចក្តីសូមអនុមោទនានមោធរតនតយស្សខ្ញុំព្រះករុណាសូមលើកកំបងអញ្ជលីទាំង3រំលឹកនឹកគុណព្រះសម្មាសម្ពុទ្ធដែលជាព្រះអរហន្តដ៏ប្រសើរព្រមទាំងរំលឹកគុណព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាសពសពកាលសូមនមស្ការចំពោះព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងហើយសូមធ្វើនៅសេចក្តីរាប់អានចំពោះញោមមហាបាសិកាធម្មបណ្ឌិតនិងពុទ្ធបរិស័ទដែលបានជើញមកចូលរួមសិក្សានៅព្រះធម៌នៅក្នុងវេលាឱកាសនេះខ្ញុំកណាត្មាភិបបានឱកាសដើម្បីនឹងអាននៅប្រសូតមួយហើយនឹងបានចូលរួមសង្ខេបប្រសូតនោះឈ្មោះថាអសរិន្ទកសោតទី3ដូចតទៅវងដង្កៀប114សម័យមួយព្រះដ៏មានប្រភាទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវៀបស្សឋានចិត្តក្រុងរាជគ្រឹះអសរិន្ទកហេរៈទ្វាចកទ្វារៈពាជព្រាមបានឮដំណឹងថាព្រាមហេរៈទ្វាចកោតចេញចាកផ្ទះចូលទៅកាន់ភ្នោះក្នុងសំណាក់ព្រះសមណគោតមហើយក៏ក្រោតខឹងអន់ចិត្តចូលទៅរកព្រះដ៏មានប្រភាលុះចូលទៅដល់ហើយក៏ជេរគំរាមព្រះដ៏មានប្រភាដោយវាចាជាអសប្បរោះដល់លាមួកាលបើអសរិន្ទកព្រាមជេរយ៉ាងនេះហើយព្រះមានប្រភាក៏នៅតែស្ងៀមលំដាប់នោះឯងអសរិន្ទកហេរៈទ្វាចៈព្រាមបានពោលនឹងព្រះមានប្រភាកយ៉ាងនេះថាណែសមណៈយើងឈ្នះអ្នកឯងហើយណែសមណៈយើងឈ្នះអ្នកឯងហើយវងដង្កៀប115ព្រះមានប្រភាកត្រាស់ថាបុគ្គលពាលពោលនៅពុរុសវិជ្ជាតែងសម្គាល់ថាជ័យជំនះតែថាសេចក្តីអន់ចិត្តជ័យជំនះរបស់អ្នកប្រាជ្ញនោះអ្នកណាក្រោតតបនឹងបុគ្គលអ្នកក្រោតអ្នកនោះឯងរមែងមានសេចក្តីអាក្រក់ព្រោះសេចក្តីក្រោតនោះបុគ្គលមិនក្រោតតបនឹងបុគ្គលអ្នកក្រោតឈ្មោះថាឈ្នះសង្គ្រាមដែលគេឈ្នះបានដោយកំរអ្នកណាដឹងថាអ្នកដតីក្រោតនឹងខ្លួនហើយមានស្មារតីរងាប់សេចក្តីក្រោតបានអ្នកនោះឈ្មោះថាប្រព្រឹត្តនៅប្រយោជន៍ដល់ជនទាំងពីរអ្នកគឺខ្លួននិងអ្នកដតីបណ្ដាជនទាំងពីរអ្នកគឺខ្លួននិងអ្នកដតីដែលជារក្សាសេចក្តីសុខជនទាំងឡាយដែលមិនឆ្លៀសក្នុងធัวរមែងសង្កល់អ្នកដែលអន់អត់ធន់នោះថាជាមនុស្សពាលវងដង្កៀប116កាលបើព្រះមានប្រភាកត្រង់ត្រាស់យ៉ាងនេះហើយអសរិន្ទកភិរៈទ្វាជព្រាមបានក្រាបទូលព្រះដ៏មានប្រភាកយ៉ាងនេះថាបបិទ្ធព្រះគោតមដ៏ចម្រើនច្បាស់ណាស់បបិទ្ធព្រះគោតមដ៏ចម្រើនច្បាស់ណាស់បានដឹងច្បាស់បណ្ដាព្រះអរហន្តទាំងឡាយព្រះ
ភិរៈទ្វាជៈមានអាយុក៏ជាព្រះអរហន្តមួយអង្គដែរសូមអនុមោទនានេះគឺសេចក្តីអានទាំងស្រុងមកចូលរួមសង្ខេបនៅក្នុងសោតឈ្មោះថាអសរិន្ទកសោតទី3នេះសម័យនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តកនិវាបស្ថានចិត្តក្រុងរាជគ្រឹះណានៅពេលនោះមានអសរិន្ទកភិរៈទ្វាជៈព្រាមបានលើដំណឹងព្រាមភិរៈទ្វាជៈកោតនឹងចេញចាកផ្ទះចូលទៅកាន់ភ្នោះក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធក៏ក្រោតខឹងអន់ចិត្តណានេះគឺនៅក្នុងសោតនេះបើសំដែងក្នុងន័យអប់រំកថាមិនពេញចិត្តណាមិនពេញចិត្តក្នុងត្រកូលព្រះសមណគោតមណាហើយព្រាមនឹងអះអន់ថាមើត្រកូលជាព្រាមគ្នាឯងនឹងទៅបួសក្នុងសំណាក់ព្រះសមណគោតមណាហើយក៏ជេរប្រមាថតេះឌៀលតេះឌៀលបើនេះក្នុងន័យមិនពេញចិត្តទៅក្នុងត្រកូលព្រះសមណគោតមណានៅក្នុងសោតនេះហើយអាត្មាដើម្បីលើកយកសេចក្តីខាងក្រៅមកពន្យល់ថានៅក្នុងត្រកូលព្រាមម្នាក់ព្រាមនោះដោយព្រះអង្គគ្រូលើកឡើងសម្ដែងឲ្យថាប្រពន្ធជាព្រាមជ្រះថ្លាក្នុងសាមណគោតមណាហើយប្តីជាព្រាមប៉ុន្តែមិនជ្រះថ្លានៅពេលនោះក្នុងក្រុមគ្រួសារទាំងពីរបានរៀបចំទទួលនៅភោជនាហារណាអញ្ជើញពួកព្រាមទាំងអស់ហ្នឹងមកទទួលទានអាហារតែពេលទទួលទានមិនទាន់បានទទួលទានអាហារផងប្រពន្ធរែងតែងទៅរៀបចំនេះចំនោះលេចកើតតែអាជើងពូលថាអសរិន្ទោណានៅមោតស្សៈអញ្ចឹងភគវៈតោអរហៈតោអញ្ចឹងប្តីខឹងព្រាមទាំងអស់ឮដូច្នោះចុះចេញទៅនេះអាត្មាគ្រាន់តែលើកឡើងក្នុងន័យណែការមិនពេញចិត្តដូច្នេះនៅក្នុងសោតនេះចង់សំដែងអញ្ចឹងបើចង់សំដែងថាបុគ្គលទាំងអស់គឺមិនពេញចិត្តក្នុងតកូលព្រះសមណគោតមណាដល់ពេលទីបំផុតបើយល់ក្នុងអត្តន័យហ្នឹងដែលការមិនពេញចិត្តការពេញចិត្តហ្នឹងគឺបើនៅក្នុងន័យហ្នឹងទីបំផុតបើស្ទើរតែខកចិត្តបើស្ទើរតែខកចិត្តអញ្ចឹងខ្ញុំកណាត់ស្មារតីភាពបានចូលរួមអានហើយនឹងសង្ខេបនៅក្នុងអត្តន័យនៅក្នុងសោតនេះខ្វះខាតយ៉ាងណាសូមប្រគេនព្រះអង្គគ្រូដើម្បីបានបំពេញនៅក្នុងន័យនេះបន្ថែមសូមអនុមោទនាគណៈសូមអរគុណចំពោះព្រះមហាបរមត្ថធម្មោជីវសៀងសម្បត្តិណាគឺអ្នកមានធម៌បរមត្ថធម៌ជ្រៅ
គឺតាមពនាមហ្នឹងគឺថាធម៌ជ្រៅមែនទែនរហូតដល់ថាពិបាកពយល់ឲ្យយើងស្ដាប់ទៅងាយបានហើយនៅក្នុងអ្វីដែលលោកបានអានបាញ់មិញហ្នឹងគឺលោកបានអានសម្រាយរាយសេចក្តីហ្នឹងតាមដំណើររឿងញាតិញោមគឺអសរិន្ទកៈហ្នឹងគឺជាឈ្មោះមនុស្សហើយអកោសកៈហ្នឹងក៏ជាឈ្មោះមនុស្សនៅដូចគ្នាពីរនាក់បងប្អូនគ្នាហើយមានតកូលតែមួយទេគឺហៅតកូលមកហៅថាភិរៈភិរៈទ្វាជាកូតហ្នឹងគឺមានតកូលភិរៈទ្វាជាហើយដល់ពេលបងនោះទៅបួសបាត់ជេរព្រះដល់ព្រះសំដែងធម៌មកយល់ធម៌ទៅបួសបួសបានសម្រាប់ព្រះរហន្តបាទទៅប្អូននឹងដែលជាអ្នកចេះជេរដែរហ្នឹងគឺខឹងប្រពុតហ្មងខឹងថាខ្លួនឯងជាព្រាមមួយដែរពួកព្រាមហ្នឹងមានអំណះអំណាងមានអ្នកមួយថាខ្លួនឯងជាអ្នកចេះមិនគួរទៅតាមសមណគោដមដែលជាលទ្ធិមួយអញក៏ជាលទ្ធិមួយប្រពុតជាមេជាគ្រូមួយខ្លួនឯងក៏គិតថាជាគ្រូមួយដែរពួកព្រាមដូចពួកព្រាមដូចប្រហិតពួកទីប្រឹក្សាពួកប្រយោបល់មតិទៅឲ្យខាងស្ដាច់ទៅឲ្យខាងមន្ត្រីសិរពួនអ្នកធ្វើការសិរអ្នកប្រើខួរក្បាលទស្សនៈរៀនសូត្រដល់អញ្ចឹងបងបួសបាត់អញ្ចឹងគឺស្ដាយនៅឃើញនឹងសំទៅទេមានអ្នកគិតថាខ្លួនឯងវាអស្ចារ្យខ្លួនឯងវាខ្លាំងដែរដល់អញ្ចឹងទៅក៏ខឹងខੰងនឹងប្រពុតហើយខੰងទៅរកប្រពុតនេះសិនៈខੰងហើយទៅរកប្រពុតមិនអ្នកយកចង្ហាន់ទៅទេណាឲ្យមានយកស្រាក់ទៅទេនេះយកមាត់ទៅទេទៅនឹងយកមាត់ទៅទៅជេរព្រះហើយចំព្រះអង្គនៅវត្តណាញាតិញោមព្រះអង្គនៅគង់វត្តណាកាលហ្នឹងក៏មិនសពើមាសទេគឺវត្តវេលវ័នវត្តវេលវ័នហើយក៏មានវេលវ័ននៅម្ដុំនេះដែរគឺវេលវ័ននៅក្រុងរាជគ្រឹះប្រទេសឥណ្ឌារដ្ឋប៊ីហាសប្ដថ្ងៃហើយគាត់ចូលទៅដោយកំហឹងខឹងហ្នឹងអន់ចិត្តចូលទៅរកព្រះអង្គចូលទៅគម្រាមប្រពុតជេរគម្រាមណាប្រាប់ពាក្យគម្រាមកំហែងហ្នឹងគម្រាមកំហែងដោយវាចាជាអសប្បរោះដល់អាក្រក់ហើយគាត់ក៏បានជេរមែនជេរទៅជេរប្រពុតជេរហើយគាត់គិតថាគាត់ឈ្នះពីព្រោះអ្នកខੰងទាំងអស់គឺប្រើយុទ្ធសាស្ត្រហ្នឹងរាល់អ្នកខੰងទាំងអស់គឺប្រើយុទ្ធសាស្ត្រជេរយុទ្ធសាស្ត្រស្ដីឲ្យយុទ្ធសាស្ត្របន្ទោសអាហ្នឹងរាល់អ្នកខੰងទាំងអស់ហើយអ្នកខੰងអស់ហ្នឹងយល់គ្រប់គ្នាថាការបន្ទោសការជេរការស្ដីឲ្យការបន្ទាបបន្ថោកនៅពេលដែលយើងខឹងអ្នកដទៃនេះគឺថាជាការជោគជ័យមួយដ៏ធំអាហ្នឹងគំនិតព្រាមហើយគំនិតយើងចឹងដែរអត់ញោមដូចគ្នាយើងដូចគ្នារកខឹងវាណាំងបានតែជេរវាអីបើថាវាយបាននោះបានមកកំភ្លៀងអីណាឬក៏មកជើងមកដៃអីចឹងទៅហើយគាត់ហ្នឹងគាត់ខឹងគាត់មករកជេរប្រពុតជេរប្រពុតគាត់បានជេរមែនតែនៅពេលដែលជេរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គនៅស្ងៀម
ថាលំដាប់នោះអសុរិនអសុរិនតកៈភេរៈទ្វាជព្រាមនឹងបានពោលនឹងព្រះមានរាជថាណេសមណៈយើងឈ្នះឯងហើយតែឯងណេសមណៈយើងឈ្នះឯងហើយថាពីរដងណេសមណៈយើងឈ្នះឯងហើយណេសមណៈយើងឈ្នះឯងហើយពួកគេអត់តបើគេឯកភាពអានឹងសំឈ្នះដល់ពេលទៅដល់ជេរគេប្រោគេនៅស្ងៀមប៉ងនៅស្ងៀមនៅមុខអញ្ញឹមធម្មតាអញ្ចឹងទៅដល់អញ្ចឹងគាត់ថាគាត់ឈ្នះហើយដំបូងគាត់គិតបើគេតឬគេឈឺចាប់គាត់គិតថាគាត់ឈ្នះហើយមិនបាច់ចាំប្រកាសប្រាប់ទេប៉ុន្តែដល់ពេលគេអញ្ញឹមដូចឯងដូចមិនមែនឈ្នះអញយកឈ្នះហើយអញ្ចឹងយកគាត់និយាយប្រាប់ថាណែខ្ញុំនឹងឈ្នះហើយហើយនិយាយម្ដងព្រះអង្គនៅស្ងៀមថាលើកទី2ថាខ្ញុំឈ្នះហើយណែឈ្នះហើយឈ្នះហើយទាញរអាការឈ្នះហ្នឹងដល់ពេលប្រពុតតវិញដាក់មកខ្លាំងហ្មងញាតិញោមព្រះអង្គត្រាស់ថាបុគ្គលពីលប្រើពាក្យពីលមួយម៉ាត់ណាគួរពីលពោនៅប្រុសសវិជាតែងសម្គាល់ថាជ័យជំនះតែថាសេចក្តីអត់ធន់ជាជ័យជំនះរបស់អ្នកប្រាជ្ញនោះណានាក្រោតតបនឹងបុគ្គលអ្នកក្រោតនៅនោះឯងរមែងមានសេចក្តីអាក្រក់ព្រោះសេចក្តីក្រោតនោះបុគ្គលមិនក្រោតតបនឹងបុគ្គលក្រោតឈ្មោះថាឈ្នះសង្គ្រាមតែគេឈ្នះបានដោយកំរដែលគេឈ្នះបានដោយកំរណានាដឹងថាអ្នកដតីក្រោតខឹងខ្លួនហើយមានស្មារតីរងាប់សេចក្តីក្រោតបានអ្នកនោះឈ្មោះថាប្រព្រឹត្តនៅប្រយោជន៍ដល់ជនទាំងពីរអ្នកគឺខ្លួនឯងនិងអ្នកដតីពីរហ្នឹងគឺខ្លួនឯងមួយអ្នកដតីមួយបណ្ដាជនទាំងពីរអ្នកគឺខ្លួនឯងនិងអ្នកដតីដែលជាអ្នករសារនៃសេចក្តីសុខជនទាំងឡាយដែលមិនឆ្លៀសក្នុងធម៌រមែងសម្គាល់អ្នកដែលអត់ធន់នោះថាជាបុគ្គលពីលស្ដាប់បានទេយោមិញនេះតើស្ដាប់ហ្នឹងប្រហែលជាមិនទាន់បានទេអាត្មាគ្រាន់តែអានរំលឹកឡើងវិញព្រោះកន្លែងហ្នឹងព្រោះហើយព្រះអង្គសម្ដែងប៉ុណ្ណឹងមកគឺធ្វើឲ្យអសុរិនហ្នឹងអសុរិនហ្នឹងគឺគាត់ជ្រះថ្លាយល់ច្បាស់មកហើយក៏បានទៅជាព្រះអរហន្តទៅបួសទៅបើទៅជាព្រះអរហន្តមួយអង្គដែរបួសបាត់ទៀតទៅតែគេមករឿងប៉ុន្តែព្រះអង្គកែបញ្ហាឲ្យទៅជាអីឲ្យទៅជាមិនបញ្ហាវិញវាលែងបញ្ហាទៅវិញហើយទៅជារឿងល្អកើតឡើងវិញកែអពមង្គលឲ្យទៅជាមង្គលអាហ្នឹងទៅអញ្ចឹងពួកមនុស្សយើងចាំឲ្យគេមកសរសើរហ្មងវាអត់មានដែរអត់មានប្រាសាយើងរហូតទេចាំឲ្យគេឲ្យឲ្យយើងហ្មងក៏មិនគេមិនឲ្យរហូតដែរអញ្ចឹងគឺត្រូវខ្លួនឯងនេះជាបុគ្គលដែលចេះឆ្នៃច្នៃឲ្យទៅជាប្រយោជន៍នឹងយើងសិក្សានឹងយើងបានកន្លែងហ្នឹងហើយឥឡូវនេះបាញ់មិញហ្នឹងរឿងឈ្នះរឿងចាញ់ហ្នឹងអាត្មាមិនទាន់អត្ថាត្របាយទេតែមិនអានឥឡូវហ្នឹងសូមអញ្ជើញញោមឧបាសិកាអុកចន្ទាដែលគាត់កំពុងតែរងចាំដើម្បីបញ្យលសេចក្តីហ្នឹងសូមអញ្ជើញតាមការគួរដើម្បីឲ្យពុទ្ធបរិស័ទបានស្ដាប់បានសិក្សាថាអ្នកឈ្នះហ្នឹងយ៉ាងម៉េចហើយអ្នកចាញ់យ៉ាងម៉េចហើយឈ្នះត្រង់កន្លែងណាចាញ់ត្រង់កន្លែងណានៅក្នុងដំណើររឿងហ្នឹងដែលធ្វើឲ្យពុទ្ធបរិស័ទបានស្ដាប់ហើយអាចយកបានជាគតិដើម្បីសិក្សារៀនសូត្រអំពីព្រះសម្មាសម្ពុទ្ធ
ក៏ដូចជាក្នុងដំណើរជីវិតរបស់យើងនឹងដើម្បីជួបប្រទះបញ្ហាអីហើយយើងអាចដោះស្រាយដោយខ្លួនឯងបានដូច្នេះសូមអញ្ជើញញោមដើម្បីបញ្ចូលសេចក្តីនេះបើសូមអនុមោទនាគណតេនជាបឋមខ្ញុំប្រករណាសូមបងអនកាយវាចាចិត្តថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តុង្គឧត្តមពងពស់លើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងសូមបងអនកាយវាចាចិត្តថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលគង់នៅក្នុងសាសនាមណ្ឌលបច្ចុប្បន្នសម័យគ្រប់គ្រប់ព្រះអង្គទីគោរពសក្ការៈដ៏ពងពស់សូមក្រថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈសូមក្រថ្វាយបង្គំគុណចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅសាលនេតិឆ្វេងយល់ពុទ្ធសាសនាគ្រប់ព្រះអង្គជាទីគោរពសក្ការៈមានព្រះមហាព្រហ្មយុត្តតោជាអធិបតីក្នុងការសម្ដែងធម៌នៃឱកាសនេះជាទីគោរពរាប់អានជាទីគោរពសូមគោរពមហាបាសិកាធម្មបណ្ឌិតជាទីគោរពសូមគោរពទូរទស្សនិកជននិងសាមណជនទូទៅជាទីគោរពរាប់អានគណៈទានដោយបានការអនុញ្ញាតពីប្រគុនម្ចាស់ឲ្យខ្ញុំកណ្ណាបានចូលរួមដើម្បីនឹងលើកយកនៅបទធរក្នុងប្រសូនមួយដែលមានឈ្មោះថាអសរិនតកសោតិ3នៅក្នុងព្រះមណៈសង្យុត្តអរហន្តវៈបិដកលេខ30អំអញមិញគុណចាស់បានអានហើយក៏បានសង្ខេបហើយមិញគុណចាស់ព្រហ្មយុត្តតោក៏បានបន្ថែមរំលឹកទៅលើសេចក្តីនេះទាំងអស់ពុទ្ធបរិស័ទយើងក៏បានស្ដាប់បានខ្លះខ្លះហើយតកតងនឹងអសរិន្ទកៈព្រាមនឹងគឺជាប្អូនរបស់អកោសកៈព្រាមដែលមកចងគាថាជេរព្រះអង្គដល់មកជួបព្រះអង្គហើយបានស្ដាប់ធម៌ព្រះអង្គបានបួសហើយត្រាស់ដឹងនៅសច្ចធម៌ជាព្រះអរហន្តមួយអង្គទៅហើយដល់ប្អូននឹងឮតំណឹងអញ្ចឹងក្តៅចិត្តមកជេរទៀតមកជេរព្រះអង្គទៀតដោយពាក្យអាក្រក់ផ្សេងផ្សេងអញ្ចឹងទៅណាប៉ុន្តែដោយពុទ្ធបរិស័ទបានជ្រាបហើយថាព្រះដ៏មានប្រភាកលោកមិនមាននៅសេចក្តីខឹងក្រោធអីចំពោះព្រាមនឹងទេពីព្រោះលោកបានកាត់បង់នៅកិលេសគឺទោសៈនឹងចេញពីក្នុងសន្តានចិត្តអស់រលីងហើយអកុសលមូលអកុសលចិត្តណាមូលនៃអកុសលធម៌មានលោភៈទោសៈមោហៈនឹងបានកាត់ផ្ដាច់ចេញអស់ពីក្នុងសន្តានតាំងពីថ្ងៃដែលព្រះអង្គទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកម្លេះដូច្នេះទោះបីជាអ្នកដតីណាមកធ្វើនៅអំពើមិនបាច់ត្រឹមតែពាក្យជេរទេទោះបីថាយកកំបិតយកដាវយកបនងមកបៃដំបៃដំច្រំធៈព្រះអង្គក៏ព្រះអង្គអត់មានបានទៅក្រោតខឹងចំពោះបុគ្គលនឹងដែរហើយដល់ពេលឃើញអញ្ចឹងអសរិន្ទកៈនឹងគេសប្បាយចិត្តគេចូលជេរគេគេអត់តបបងបងចឹងអត់បើឆ្លោះមួយគេអីពីក្មេងក្មេងបានគេអត់តចឹងសប្បាយចិត្តទេនឹកឃើញតែខ្លួនឯងឈ្នះហ่าបងទៅចានឹកឃើញតែខ្លួនឯងឈ្នះហ่าបានជេរគេគេអត់តហ្នឹងថាខ្លួនឯងហ្នឹងខ្លាំងថាខ្លួនឯងហ្នឹងប្រសើរថាខ្លួនឯងហ្នឹងហំជាងគេបាច់ថាពីណាទេតែខ្ញុំកណាហ្នឹងក៏ដែរទៀតពីមុនមកមិនទាន់បានសិក្សាធរអាមានទំនាស់
ពាក្យសម្ដីនៅក្នុងផ្ទះអីហើយបើសិនជាយើងមានហេតុផលអីគ្រប់គ្រាន់ហើយគ្របសង្កត់គេបានលើគ្រួសារស្វាមីហ្នឹងនឹកឃើញថាឯងហំពីមុនណាអាហ្នឹងនិយាយពីរឿងខ្លួនឯងផ្ទាល់ព្រោះហ្នឹងវាបាត់វិសោធន៍ជាក់ស្ដែងនឹកឃើញថាគេមិនដល់អញគ្រាន់បើជាងពីប៉ុន្តែមិនរៀនធោះទៅបាត់ហ្នឹងថាអូអញពីលជាងគេតើនេះគេអត់ធន់បានហ្នឹងគេសន្សំបារមីគេបានគេខ្ជិលតបតជាមួយយើងបើគេតបមួយយើងហ្នឹងគេយើងវាបាស់ដៃបាស់ជើងហ្នឹងប៉ុន្តែដោយសារតែគេអត់តបតជាមួយយើងហ្នឹងអញ្ចឹងឃើញថាវាដល់គេអត់តបអញ្ចឹងអ្នកគេមិនខឹងតបមួយយើងតែយ៉ាងម៉េចវាបានសេចក្តីសុខទាំងអស់គ្នានៅខាងក្រោយខាងចុងក្រោយដែលព្រះមហាព្រហ្មជួតតលើកឡើងហ្នឹងថាมันក្រោតតបចំពោះបុគ្គលដែលក្រោតហ្នឹងគឺធ្វើប្រយោជន៍បានទាំងសងខាងទាំងយើងផងទាំងអ្នកដែលក្រោតយើងផងអញ្ចឹងឃើញថាមកពីអីបានជាអត់ធន់បានយើងមិនបាច់និយាយអំពីព្រះដ៏មានប្រភពទេឥឡូវយើងនិយាយរឿងយើងទាំងអស់គ្នាវិញដែលបានសិក្សាប្រសូតនឹងហើយស្ដាប់មិញហើយឥឡូវយើងមកសិក្សាចំពោះខ្លួនឯងហើយឆ្លោះបញ្ចាំងវិញមើលតើយ៉ាងម៉េចយើងឆ្លោះបញ្ចាំងខ្លួនឯងផងយើងឆ្លោះបញ្ចាំងទៅក្នុងបរិយាកាសសង្គមសពថ្ងៃផងឥឡូវយើងមើលសង្គមឥឡូវហ្នឹងព័ត៌មានលឿនណានៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងគឺលឿនណាស់បុគ្គលដែលឆ្លោះតោះតែងគ្នាអ្នកមួយទៅបន្ទុះនឹងអ្នកមួយទៀតហើយអ្នកមួយនឹងមិនអត់ធន់ហើយតបតទៅវិញត្រូវទទួលបាននៅវិបត្តិអីខ្លះឥឡូវយើងនិយាយក្នុងគ្រួសារប្តីប្រពន្ធឆ្លោះគ្នាបើសិនជាប្តីមកពីណាអញ្ចឹងទៅដើរលេងហួសពេលហួសវេលាទៅភរិយានឹងខឹងណារោរឿងអីអញ្ចឹងទៅបើសិនជាប្តីនឹងមិនអត់ធន់ទេតើយ៉ាងម៉េចទៅបែកចានបែកឆ្នាំងហ្នឹងណាមានតែបែកចានបែកឆ្នាំងទេបែកក្បាលទៀតក៏មានដែរហើយដល់បែកក្បាលញឹកញឹកញយញយទៅបែកគ្នាបែកប្តីបែកប្រពន្ធកូនត្រូវរងគ្រោះត្រូវទទួលវិបត្តិដោយសារតែចិត្តណាខូខើចិត្តដែលមិនអត់ធន់របស់មាតាបិតាអញ្ចឹងកូននឹងវាត្រូវទទួលវិបត្តិត្រូវទទួលវិបត្តិចង់បានភាពកក់ក្ដៅពីម្ដាយមិននឹងម្ដាយនៅណាចង់បានភាពកក់ក្ដៅពីឪពុកមិននឹងឪពុកនៅណាអាហ្នឹងក្នុងគ្រួសារតូចមួយឥឡូវខាងក្រៅសង្គមវិញនៅខាងក្រៅវិញម្ដងយ៉ាងម៉េចយើងឆ្លោះតោះតែងជាមួយអ្នកចិត្តខាងជួនកាលគ្រាន់តែពាក្យសម្ដីដែលគេពោលគេថាគេស្ដីឲ្យបន្តិចបន្តួចយើងអត់ធន់អត់បានទេទាញកបិតត្រឡប់ទៅវិញដល់ទាញកបិតត្រឡប់ទៅវិញយ៉ាងម៉េចដែរទាញដំបងទាញដុំថ្មហើយជួនកាលគ្រាន់តែមន់ចូលចឹកស៊ីតំណាំដំបងជាប់គ្នាគប់មន់បាក់ជើងដល់អាគប់មន់បាក់ជើងអាម្ចាស់មន់នោះមិនគប់មន់ទេណាគប់ក្បាលមនុស្សហើយឡើយ៉ាងម៉េចកើតរឿងកាន់តរិកធំឡើងធំឡើងដល់តែរឿងធំឡើងធំឡើងទាញដំបងទាញកបិតអ្នកខ្លះដេកពេតអ្នកខ្លះជាប់គុកមែនទេបងសង្គមរងថ្ងៃមិនឃើញអញ្ចឹងទេចាអានឹងមកពីអីមកពីអត់មានសេចក្តីអត់ធន់អញ្ចឹងលោកអ្នកប្រាជ្ញលោកបានមើលឃើញទោសនៃសេចក្តីមិនអត់ធន់ហើយមើលឃើញគុណសម្បត្តិនៃសេចក្តីអត់ធន់គុណសម្បត្តិនៃសេចក្តីអត់ធន់ហ្នឹងគឺថាមានផលប្រយោជន៍មានគុណសម្បត្តិទូលំទូលាយធំធេងណាស់គឺថាសេចក្តីអត់ធន់នេះដែលនាំឲ្យយើងបានសម្រេចនៅអ
អរិយសច្ចធម៌ដោយការតស៊ូអត់ធន់ព្យាយាមណាលះកំចាត់បង់នៅអកុសលចិត្តរាគៈទោសៈមោហៈដែលវាកើតនៅក្នុងខ្លួនហើយយើងអត់ធន់សង្កត់សង្កិនបានអានឹងយើងអាចសម្រេចធម៌បានហើយមិនមែនចាំតែសម្រេចធម៌ជាន់ខ្ពស់នោះទេអ្នកខ្លះมันអាចអត់ធន់នឹងពាក្យសម្ដីបន្តិចបន្តួចឬក៏ខាតបង់របស់ទ្រព្យអីបន្តិចបន្តួចជួនកាលធ្វើឲ្យយើងនឹងទៅទ្រាំនៅក្នុងគុកបាន20ឆ្នាំឬក៏មួយជីវិតឬក៏មួយឆ្នាំហើយត្រូវបង់ខាតទ្រព្យសម្បត្តិបង់ប្រាក់សងជំងឺចិត្តទៅបកគលដែលរងគ្រោះនោះហើយជាប់គុកទៀតជួនកាលយើងនឹងជាអ្នកត្រូវទេយើងនឹងជាអ្នកត្រូវទេអ្នកដតីនឹងមកបន្ទោសខុសរឿងអីចឹងទេបើយើងនិយាយថាតាមហេតុបច្ច័យបច្ចុប្បន្ននឹងដល់យើងទ្រាំវាមិនបានសុកសុកមករឿងអញមិនខ្មិចដល់តបតទៅវិញយ៉ាងម៉េចទៅហ្នឹងហើយគេគ្រាន់តែមកជេរឯងលេងកភ្លើងទាញបាញ់ផុងទៅរឿងអីគេមិនចាប់ដាក់កុកអញ្ចឹងគ្រាន់តែពាក្យលើសលួសខ្លះខាខ្វាតពាក្យសម្ដីខ្លះខ្លះហ្នឹងយើងមិនអាចអត់ធន់បានយើងអាចអត់ធន់នៅក្នុងគុកបានណាយើងអាចអត់ធន់ណាទ្រាំទុកវេទនារាប់បន្ទាប់20ឆ្នាំបានអាហ្នឹងយើងគួរតែពិចារណាថាទោសនៃសេចក្តីក្រោធទោសនៃកំហឹងហ្នឹងគឺថាធ្ងន់ណាស់ធ្លាក់ទៅនរកក្រោយពេលដែលចុតិទៅមរណាសន្និជីវ័នមកដល់ចិត្តនឹករលឹកឃើញទៅដល់រឿងរាវมันសบายចិត្តកាលពីនោះរឿងរាវនោះអញ្ចឹងធ្វើឲ្យចិត្តនឹងក្តៅក្រហាយស្ដាយក្រោយហើយតែពេលមរណាសន្និជីវ័ននឹងក្តៅក្រហាយស្ដាយក្រោយនឹងអំពើអាក្រក់ដែលខ្លួនធ្វើហើយនឹងកុំសង្ឃឹមថាទៅលើមានតែទៅក្រោមទេនរកនឹងជាគ្នាបាយភូមិបើកផ្លូវហើយចឹងឃើញថាយើងត្រូវតែមានសេចក្តីអប់រំមានការអប់រំចិត្តឲ្យបានល្អប្រសើរសប្តាហ៍ថ្ងៃនេះឃើញថាពាក្យជេរបន្តិចរោលរៀលពិសេសតាមសង្គម Facebook នឹងច្រើនណាស់បាបពីព្រោះមាត់នឹងដូចយើងសិក្សានៅក្នុងវគ្គមុនអញ្ចឹងថាដូចជាផ្លែដឹងដែលកើតនៅក្នុងមាត់អញ្ចឹងណាកាលណាយើងនិយាយប្រុសសាវាចានឹងដូចផ្លែដឹងនឹងកើតនៅក្នុងមាត់យើងអញ្ចឹងហើយបើកណាយយើងសម្លឹងមើលឃើញទោសអញ្ចឹងបើថាមុននឹងខឹងនឹងទៅគិតសិនណាឮពាក្យមិនព្រោះមិនជាទីពេញចិត្តអីនឹងមកគឺថាយើងត្រូវគិតទៅពិចារណាសិនចាស់បុរាណយើងថាម៉េចផ្លេចពាក្យភាសិតនឹងបាត់ហើយមុននឹងនិយាយទៅបវលអណ្ដាតឲ្យបាន3ជុំឬក៏10ជុំសិនណាបើសិនជាឮពាក្យមិនពេញចិត្តអីមកនឹងគិតមើលសិនកុំតាន់អាល់តគេនិយាយនឹងមកត្រូវនឹងអត់ណាអញ្ចឹងមែនអត់បើអញ្ចឹងមែនកែប្រែបើអញអត់អញ្ចឹងទេអូសាធុណាខំប្រឹងសម្លឹងមើលទោសខ្លួនឯងវាអត់ឃើញសោះណាអត់ឃើញទោសដែលគេថាហ្នឹងផងសុបាយចិត្តទៅវិញណាអានោះអ្នកគេអត់ដឹងពីយើងផងហ្នឹងគេអត់ដឹងពីយើងផងយើងខ្លួនឯងតែដឹងខ្លួនឯងថាបានធ្វើអ្វីណាបានធ្វើអ្វីដឹងខ្លួនឯងថាបនបាបគុណទោសគឺយើងដឹងបែងចែកច្បាស់លាស់អាត្មាអញមិនបានធ្វើប៉ុន្តែយើងគ្រាន់តែមានសិទ្ធនៅក្នុងការបកស្រាយតែប៉ុណ្្នឹងទៅណាដោយចិត្តស្ងប់រម្ងាប់ពេលកំពុងខឹងកំតាន់អាននិយាយចាំស្ងប់ខឹងចឹងចាំនិយាយក្នុងប្តីប្រពន្ធដោយក្នុងអង្គភាពមន្ទីរក្រសួងកន្លែងធ្វើការក្រុមហ៊ុនអីក៏ដោយកុំឲ្យម៉ាំងទៅម៉ាំងមកម៉ាំងទៅម៉ាំងមកដល់អញ្ចឹងទៅធ្វើការជាមួយគ្នាព្រឹកល្ងាចរាល់ថ្ងៃមើលមុខគ្នាអត់ចាំប្តីប្រពន្ធខ្លះតមអត់និយាយគ្នាឬខ្លះថារាប់ឆ្នាំបងធ្លាប់អត់
ធ្លាប់ដែរខ្ញុំអត់ធ្លាប់ទេដល់រាប់ឆ្នាំធ្លាប់តែប្រហែលម៉ោងក្រោយមកឯណាឆាប់ឆាប់ខឹងប៉ុន្តែឆាប់បាត់ដែរណាអញ្ចឹងឃើញថាអញ្ចឹងយើងត្រូវតែរៀនអប់រំចិត្តនឹងអប់រំចិត្តនឹងមិនមែនមួយថ្ងៃមួយដងមួយពេលទេគឺរឿយរឿយរៀងរាល់ថ្ងៃគ្រប់ពេលគ្រប់ពេលគ្រប់វេលាណាទាំងចិត្តខឹងទាំងចិត្តលោភគឺយើងត្រូវតែអប់រំបើកាលណាយើងមិនអប់រំទេមិនងាយទេចិត្តនេះមិនងាយនឹងអប់រំទេដូចជាសត្វស្វាអញ្ចឹងហើយនៅចំណែកមួយទៀតមានអ្នកដែលមិនឆ្លៀសនៅក្នុងធម៌ណាណារមែងសម្គាល់រមែងសម្គាល់អ្នកដែលអត់ធន់បាននោះណាថាជាជនពាលធ្លាប់លឺហ៎បងបងល្ងងណាឲ្យគេជេរទៅទីទៅទីធ្លាប់លឺហ៎ហើយបងប្រាប់ធ្លាប់លឺហ្នឹងហើយឆ្លូតអីឆ្លូតឆ្លូតស្លាប់ណាឆ្លូតស្លាប់អត់ដឹងថាឆ្លូតហ្នឹងគេមានខន្តីអត់ធន់សន្សំមកគេខ្ជិលចលក់ដោយអ្នកជេរបន្តិចមកគេគិតថាដូចមេរោគអញ្ចឹងណាមេរោគឬក៏ដៅលាមកអញ្ចឹងគេមិនទៅខ្ចីយកដៃប៉ះមកខ្ចីយកជើងទៅជន់ចលក់អីទេគេខ្ជិលចលក់មាត់រោអ្នកខ្លះគេថាអញ្ចឹងណាអូកុំទៅចលក់មាត់រោឲ្យវាជេរអីទៅវាតែហត់វាឈប់ជេរហ្នឹងប៉ុន្តែអ្នកដតីឃើញអញ្ចឹងថាល្ងងឲ្យល្ងងអញឬក៏ថាអញជេរប៉ុណ្ណឹងនៅតែអត់តណាហើយអ្នកផ្សេងទៀតដែលมันមានតំណោះដែរក៏ថាដែរថាល្ងងដល់ណាកូនមួយហ្នឹងវាល្ងងហើយល្ងងណាបានប្តីមកហ្នឹងឆ្លូតអីឆ្លូតគេធ្វើអីធ្វើទៅហ្នឹងអាចមានអញ្ចឹងដែរអញ្ចឹងយើងត្រូវយល់អំពីបញ្ហាទាំងអស់នេះហើយអសរន្តកៈព្រាមហ្នឹងដែលបានមកជួបព្រះអង្គហើយគឺជាលៀបដ៏ប្រសើរបើកុំនឹកឃើញមកជេរព្រះដឹងបានជួបព្រះអត់ណាចឹងប៉ុន្តែយើងមិនមែនទៅជេរទៅនឹងថានេះទេប៉ុន្តែដោយសារអីដោយសារអបនិស្ស័យរបស់លោកមានបំពេញបុណ្យបារមីមកសពគ្រប់ហើយទៅជេរព្រះអង្គហើយព្រះអង្គមិនបានជាក្រោតខឹងហើយហើយថាខ្លួនឯងទៅទទួលបានជ័យជំនះទៀតណាហើយបានព្រះអង្គលើកឡើងបាញ់មិញអញ្ចឹងថាសេចក្តីអត់ធន់ជាជ័យជំនះរបស់អ្នកប្រាជ្ញនោះអ្នកណាក្រោតតបនឹងបកគលអ្នកក្រោតអ្នកនោះឯងរមែងមានសេចក្តីអក្រក់ក្នុងចំពោះសេចក្តីក្រោតព្រោះបុគ្គលមិនក្រោតតបនឹងបុគ្គលអ្នកក្រោតឈ្មោះថាឈ្នះសង្គ្រាមដែលគេបានដោយកំរចាងាយឈ្នះហើយណាបងប្អូនណាប៉ុន្តែប្រឹងប្រឹងទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូននឹងប្រឹងធ្វើម៉េចអប់រំចិត្តទៅណាព្រាមនឹងគាត់ទៅជេរព្រះផងហើយយើងក៏ដែរបានជេរទេមានតែថ្វាយអង្គមអញ្ចឹងប៉ុនយើងច្រើនណាប្រឹងទាំងអស់គ្នាគាត់បានសម្រេចជាព្រះអរហន្តមួយអង្គដែរហើយអញ្ចឹងយើងទាំងអស់គ្នានឹងក៏ប្រឹងប្រែងអប់រំកាយវាចាចិត្តពុទ្ធបរិស័ទដែលបានស្ដាប់ឮក្តីនឹងបើសិនជាធ្លាប់ថាមានចិត្តខឹងអអន់សពន់ចិត្តអីណាលះកាត់ចោលទៅគ្របសង្កត់ឲ្យវាស្ងប់រងាប់ទៅហើយដើម្បីនឹងអប់រំចិត្តនឹងឲ្យបានរួចផុតអំពីទុកទាំងឡាយទាំងពួងក្នុងសង្សារវដ្តនេះគណៈទានខ្ញុំគណៈចូលរួមមានប្រមាណប៉ុណ្ណេះប្រសិនបើមានការលើសលោះខ្វះខាតដោយប្រការណាមានគុណចាស់អង្គសម្រាប់ពម្រួលជួយបំពេញបន្ថែមសូមអនុមោទនាបាទសូមអរគុណចំពោះញោមឧបាសិកាអុកចន្ទាដែលបានបញ្យលសេចក្តីនឹងធ្វើញាតិញោមស្ដាប់បានងាយជាឧទាហរណ៍ជាពិសេសគឺបទពិសោធន៍តើខ្លួននឹងបទពិសោធន៍ដែលបានឃើញហើយជាទូទៅយើងជាធម្មតាមានការ
គិតទៅលើឈ្នះចាញ់ហ្នឹងដោយប្រើមាត់របស់យើងឬក៏ប្រើហិង្សាទៅលើអ្នកដទៃហ្នឹងហិង្សាដោយកាយក្តីដោយវាចាក្តីដោយបច្ចេកទេសផ្សេងផ្សេងគឺដូចថាបង្ហាញអំពីអរិយាប័តបង្ហាញថាខឹងណានឹងតាមរយៈទឹកមុខតាមរយៈអីផ្សេងផ្សេងដែលបង្ហាញថាយើងខឹងយើងមួម៉ៅអីចឹងទៅយើងគិតថាអាហ្នឹងយើងបានឈ្នះអ្នករតីដោយកន្លែងហ្នឹងប៉ុន្តែសម្រាប់ព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងថាប្រើវិធីហ្នឹងគឺជាវិធីចាញ់មិនមែនវិធីឈ្នះទេគឺជាវិធីចាញ់ពីព្រោះអ្នកដែលត្រូវកែលម្អនោះគឺអ្នកដែលធ្វើខុសគឺគេត្រូវការកែលម្អហើយចំណែកឯយើងនេះមិនបានកែលម្អយើងគិតតែប្រឹងជាយាមធ្វើអាក្រក់ទៅលើអ្នកដទៃថែមទៀតនឹងមួយទៀតដូចពុទ្ធព្រះអង្គល្អហើយប៉ុន្តែបុគ្គលនឹងគរណគាត់ខឹងគាត់ដើម្បីបំពេញកំហឹងរបស់គាត់គាត់ទៅធ្វើអាក្រក់អញ្ចឹងគាត់អត់មានសេចក្តីអត់ធន់នឹងឈ្មោះថាគាត់ចាញ់តែម្ដងចាញ់នៅថាគ្រប់គ្រងខ្លួនមិនបានគ្រប់គ្រងចិត្តមិនបានគ្រប់គ្រងកាយវាចារបស់ខ្លួនមិនបានអានឹងឈ្មោះថាចាញ់ហើយបរាជ័យហើយព្រោះអ្នកគ្រប់គ្រងមិនបានគេថាយើងគ្មានសមត្ថភាពគ្រប់គ្រងចិត្តគ្រប់គ្រងកាយគ្រប់គ្រងវាចារបស់យើងឈ្មោះថាចាញ់ហើយអ្នកដែលគ្រប់គ្រងបាននោះឈ្មោះថាឈ្នះហើយឧទាហរណ៍ថាគេជេរយើងស្រាប់តែយើងនឹងបែរទៅជាឆ្លងដោយថាជេរមកវិញឬក៏ខឹងមកវិញព្រះថាអាក្រក់ដែរនេះព្រះអង្គលើកឡើងថាអ្នកណាក្រោតនិងបុគ្គលដែលអ្នកក្រោតអ្នកនោះឯងរមែងមានសេចក្តីអាក្រក់ព្រះអង្គថាអាក្រក់ដែរពីព្រោះអីព្រោះខឹងដែរឆេះដែរណាឆេះដែរក្តៅដែរអញ្ចឹងធម្មតាអាក្រក់ហ្នឹងគឺវាមានលោភៈទោសៈមោហៈហ្នឹងហើយហើយដល់ពេលទោសៈនឹងកើតឡើងគឺអាក្រក់នឹងឯងយើងជាបុគ្គលអាក្រក់នឹងគេដែរគឺគេឲ្យអាក្រក់មកបានអាក្រក់ដែរហើយយើងមើលឃើញដំណើររបស់រឿងរបស់អសុរិន្ទកៈព្រាហ្មណ៍ហ្នឹងហើយនឹងអាកោសកៈព្រាហ្មណ៍យើងឃើញថាបច្ចេកទេសរបស់គាត់នៃការត្រាស់ដឹងរបស់គាត់ទៅជាព្រះអញ្ចឹងគឺថាកុំយកបាយកលហ្នឹងយកមកប្រើជាមួយប្រពុតឬក៏ជាមួយអាត្មាឲ្យសោះតែថាចង់បានសម្រាប់ធေါ်លើទៅជេរព្រះរោជេរនេះគ្រប់ព្រះអង្គនៅមកហ្នឹងលើជេរលោកហ្នឹងអត់បានត្រាស់ដឹងទេបបាអាត្មាហ្នឹងគឺអាត្មាមិនដឹងដោះស្រាយមិនដែរទេអញ្ចឹងគឺវិធីសាស្ត្រគាត់ប្រមាណហ្នឹងគាត់ទៅជេរប្រពុតមិនមែនសត្វទៅជេរឬបានសម្រាប់មគ្គផលដូចនាងចេញចាមានវិការឯជេរហើយធរណីស្រូបមកហ្នឹងនេះវិធីសាស្ត្ររបស់គាត់គឺគាត់ទៅជេរប៉ុន្តែมันប្រកាសថាអ្នកជេរនឹងដល់ព្រះត្រាស់បានទេតាមមនុស្សដែរទេតាមឧបនិស្ស័យហើយប្រសិនបើយើងអាចអត់ធន់បានឈ្មោះថាសង្គ្រោះបានទាំងពីរអ្នកបានទាំងខ្លួនឯងបានទាំងអ្នកដទៃពេលហ្នឹងយើងត្រូវធ្វើជាមនុស្សដែលជួយគេវិញម្ដងនៅពេលដែលយើងត្រូវគេបន្ទោសសារាយត្រូវគេជេរត្រូវគេថាឲ្យត្រូវគេនិន្ទាអីផ្សេងផ្សេងយើងក៏បីគិតថាយើងត្រូវធ្វើជាមនុស្សសង្គ្រោះអ្នកជួយវិញម្ដងជួយនរណាទីមួយគឺជួយខ្លួនឯងជួយខ្លួនឯងគឺអភ័យទោសឲ្យខ្លួនឯងអភ័យទោសហ្នឹងគឺឲ្យខ្លួនឯងបានសុខ
កុំឲ្យខ្លួនឯងបានទុកអនុគ្រោះឲ្យខ្លួនឯងគឺសុំឲ្យខ្លួនឯងបានសុខបានសុខហ្នឹងគឺទាល់តែមិនទទួលរបស់គេតែទទួលគេថាគេជេរមកយើងទទួលមកទាំងអស់ហើយយកមកដាក់ទុកឲ្យសុំសុខអត់ទេអត់បានទេតោះលកុំទទួលជេរមកកិច្ចបាត់ប្រូចទៅនោះបាត់ទៅឲ្យវាហើទៅបាត់ទៅអាហ្នឹងបានរួចខ្លួនឲ្យថាប្រមូលយកមកលើកិច្ចជេរទាំងមកលើប្រមូលយកមកឲ្យឆែកមើលចុះមើលឡើងអាហ្នឹងអត់បានទេក្តៅលើដើមអញ្ចឹងគឺសង្គ្រោះខ្លួនឯងដោយអភ័យឲ្យខ្លួនឯងគឺមិនឲ្យខ្លួនឯងបាននៅសេចក្តីទុកត្រូវឲ្យខ្លួនឯងបានសុខទី2គឺអ្នកដតីអ្នកដតីនៅពេលគេជេរយើងហើយស្រាប់តែយើងបែរទៅជាមិនបន្ទុះសារាយដល់អ្នកដតីវិញឈ្មោះថាសង្គ្រោះគេខ្លាំងអាចខ្លាយទៅជាមិត្តភ័ក្តិមិត្តភ័ក្តិពេលនេះគឺមិត្តភ័ក្តិស្លាប់រស់ហ្មងមិត្តភ័ក្តិហ្នឹងល្អហ្មងបើបានទៅជាមិត្តភ័ក្តិគឺល្អមែនតើល្អត្រង់ថាគេជេរយើងសោះហើយស្រាប់តែគេដឹងកំហុសថាគេជេរស្រាប់តែគាត់មិនប្រកាន់អាចមកថ្វាយអង្គមយើងហ្មងមិនចាំបាច់ដល់ទៅយើងមានគុណធម៌ខ្ពស់ទេពោះហើយត្រង់ថាមិនក្រោតខឹងមានសេចក្តីអត់ធន់បានហ្នឹងហ្នឹងបើសិនបើយើងធ្វើបានអញ្ចឹងមែនគឺល្អក្រៃលែងណាស់ហើយព្រះពុទ្ធព្រះអង្គសម្ដែងពីទិដ្ឋភាព2ទី1សម្រាប់មនុស្សល្អឃើញការបន្ទុសរាយឃើញការជេរប្រមាថអីហ្នឹងគឺចាត់ទុកថាបុគ្គលហ្នឹងគឺជាបុគ្គលពាលដែលបុគ្គលប្រើវិធីអាក្រក់ហ្នឹងដើម្បីសាបព្រោះដល់អ្នកដទៃប៉ុន្តែទិដ្ឋភាពមួយទៀតផ្នែកខាងទៀតនៅពេលដែលគេខន្តីបានហើយមនុស្សអាក្រក់ហ្នឹងគិតថាអ្នកនោះគឺជាបុគ្គលពាលបុគ្គលល្ងងខ្លាំងដូចញោមអុកចន្ទាលើកឡើងថាកាលណាគេអត់តថាអីក៏នេះល្ងងដល់ឯងជេរប៉ុណ្ណឹងហើយនៅតែមកញឹមដាក់ឯងវិញនៅតែធ្វើប្រងើយអានេះល្ងងអានេះជេរមិនឈឺឬមកនៅមុខក្រាស់តាមពិតគ្នាក្រាស់ណាគ្នាខំខន្តីមកឆ្អែតថាគ្នាក្រាស់អានោះគួរទៅសរសើរយទៅវិញទៅថាមកក្រាស់ជេរមិនឈឺតាមពិតមានណាមានពីណាមិនឈឺសិលអ្នកឈឺទាំងអស់ចង់ឲ្យតែគេមិនជេរចង់ឲ្យតែគេរាប់អានចង់ឲ្យតែគេស្វាគមន៍ប៉ុន្តែគេអត់ស្វាគមន៍អានឹងត្រូវសម្រួលចិត្តតាមហ្នឹងមិនស្វាគមន៍មិនស្វាគមន៍ដោយអេរិយាបថមិនស្វាគមន៍ដោយពាក្យសម្ដីអានឹងយកទៅសម្រួលខ្លួនឯងតាមហ្នឹងទៅឲ្យទៅជាមនុស្សបានសុខធ្វើខ្លួនឯងបានសុខទៅអ្នកដតីកើតទុកឲ្យគេកើតទុកទៅហើយយើងឲ្យបានយើងបានសុខទៅគេជេរយើងក៏យើងនៅតែបានសុខទៅអាហ្នឹងបានយើងសុខបើថាចង់ឲ្យថាគេឲ្យទាំងអស់ឲ្យយើងមកសុខទៅបានអញបានសុខបើគេមិនឲ្យសុខទេអញមិនសុខបើអញ្ចឹងគឺយើងមិនបានសុខទេអញ្ចឹងគឺត្រូវរកសេចក្តីសុខដោយខ្លួនឯងនៅក្នុងចំណុចនេះគឺខន្តីហ្នឹងជាថ្នាំសម្រាប់រកសេចក្តីសុខសម្រាប់ខ្លួនឯងគ្រប់គ្នាហើយនៅពេលដែលព្រះអង្គអត់មានឆ្លើយតបដោយពាក្យអាក្រក់អីទៅវិញទៅគឺគាត់ឃើញគុណសម្បត្តិព្រះពុទ្ធឃើញកន្លែងហ្នឹងមកឃើញជ្រះថ្លានឹងគុណព្រះពុទ្ធកន្លែងហ្នឹងត្រង់ថាជេរប្រមាថអីប្រមាណហើយព្រះអង្គនៅស្ងៀមហើយត្រូវព្រះអង្គឆ្លើយមកព្រោះទៀតដល់អញ្ចឹងគឺមានតែជ្រះថ្លានឹងគុណរបស់ព្រះពុទ្ធហើយដល់ជ្រះថ្លាអញ្ចឹងមានអីគឺមានតែសុំព្រះអង្គដើម្បីបព្វជិះសូមព្រះសម្មាសម្ពុទ្ធដើម្បីបព្វជិះក្នុងសំណាក់ព្រះអង្គហើយបព្វជិះហើយក៏បានទៅជាព្រះអរហន្តបាត់ទៅនឹងព្រោះហេតុអីព្រោះហេតុតែខ្លួនឯងនេះចូលទៅដើម្បីជេរព្រះសម្មាសម្ពុទ្ធហើយព្រះអង្គមាននៅខន្តីអញ្ចឹងខន្តីសង្គ្រោះខ្លួនឯងផងសុខខ្លួនឯងផងសុខអ្នកដទៃផង
បាទដូច្នេះដោយសារពេលវេលានឹងបានមកដល់ទីបញ្ចប់ហើយខ្ញុំគណៈអាត្មាភាពលើកឡើងមកប៉ុណ្ណេះក៏សំគួរដល់ការវេលាសម្ពុទ្ធបរិស័ទជ្រះថ្លានឹងការចម្រើននៅសេចក្តីសុខខ្លួនឯងដោយខន្តីបាទសូមអនុមោទនា